ថ្ងៃព្រាំងត្រង់ប្រសូតកាឈើលលលូតខំត្រង់ស្រូតចាញ់ផ្លាកាលលស្លឹងលលត្រួយគ្រប់ទើសាសំលេងបាសីនឹងបាសានៅក្នុងប្រឹងសាព្រៃលំភេនីមីជាជាខានត្រីតនសំប្រឹងព្រៃក្នុងហរតីយល់សំទេសាលប្រឹងចេញកាលល្អសោភីបុប្ផាមានមានើពោសធារិសំប្រំគ្នាដោយសួនបុប្ផាសាលប្រឹងរាងដើមធំការិញចិត្តចំតាំងពីគល់ដល់ចុងប្រឹងសាបាសីស្រែកជាងយ៉ាងខ្ញៅខ្ញាធ្វើឲ្យប្រតិជប់ស្នេហាសម្រាប់កាយាក្រំនុមរះនេះក្បួនឈប់ត្រូវសម្រាំងព្រះនាងចរចាចេញពីរត់យានជុំនេះយើងឈ្មោះតម្រង់ត្រង់មនុស្សនេះខ្ចោកម្មវិជ្ជវិទ្យមិនប្រហែចេញផុតរតេស្រាប់ឈើអូតូជាងឈោមតាមែកទាំងតែមែកពោះខ្លាំងផុតពីដៃហួងចំហព្រះហັນប្រឹងឈោមខំប្រឹងឈោព្រះហັດព្រះនាងស្រវ៉ារមែករាក់ទន្ទោព្រះនាងតោបានថ្ងៃសុក15កើតថ្ងៃត្រង់ពោះឆាតពេញបរមីខែពិសាំងឆ្នាំចរដំខែត្រង់ចេញចាព្រំដែននគរវេទាំងហាន់ជាងដែនម្ខាងអ្នកនគរក្បិលផងប្រសូតនោះមកភ្លាមទេវតាឈរត្រៀមចាំតទួលដល់សំនោះដំណើរត្រង់ជាងអិនមានតរ7ជំហានសំអិនខ្ចោឈួតទាំងអត់ដោយ៉ាងខ្លាហានព្រាំងភាំងទៅតបព្រំឋានទៅទាំងប៉ុន្មានកាន់ទៅ10តូច9ពុំមានអ្នកណាអើយលើកខ្លួនទៅក៏សំខាន់ទៅទាំង4ឈរយ៉ាងមកមុនកាន់ទៅអត់ដងការឈុកត្របបាទីបុប្ផាមានរីងស្គូស្គីខ្លាន់បងសំនុទេវតាសាធុពោការាំងជំរុជ្រោឡើងក៏ថ្វាយសាធុពោសពក្រុមប្រកាទើបត្រង់សៃហាមិតព្រះហោស្ដាំទៀតឡើងទៅលើជាសញ្ញាព្រះហោខាងឆ្វេងចោលពុទ្ធាព្រះពោធិសត្វបនលើថាជាជាសាស្ដានៅក្នុងលោកីអង្គសង្ឃភិវាចាបនលើឡើងថាខ្លួនអញជាកំពូលនៃលោកជាបង្គោលដ៏ប្រសើរជាងគេពិសេសក្នុងលោកជាតិអ្នកចំបងជាងគេទាំងអស់ក្នុងលោកជាតិនេះគឺជាតិកំណើតចុងក្រោយអំណាចជាតិនេះទៅអាត្មាអញលែងនៅមិនកើតស្លាប់នោះទៀតឡើយកើតមកជាតិនេះគឺជាចុងក្រោយមិនមានកើតស្លាប់នោះទៀតឡើយជាតិចុងក្រោយបង្ហើយនៃអាត្មាអញ